ចាប់តាំងពីថ្ងៃដែលស្រីតូចបានស្លាប់យ៉ាងអណោចអាធមមកភូមិបន្ទាយស្រីដែលធ្លាប់តែមានសេចក្តីសុខប្រែទៅជាភូមិដ៏ស្ងាត់ជ្រងំលះកំបាំងដោយភាពភ័យរន្ធត់ប៉ុន្តែអ្នកដែលរងទុក្ខវេទនាខ្លាំងជាងគេមិនមែនជាអ្នកភូមិទូទៅនោះទេគឺច័ន្ទរៀងរាល់យប់ឲ្យតែពន្លឺព្រះអាទិត្យរលត់បាត់ច័ន្ទតែងតែចាក់សោទ្វារបិទជិតឈឹងសំងន់ញ័ររន្ធត់នៅជ្រុងបន្ទប់នាងមិនហ៊ានសូម្បីតែបិទភ្នែកព្រោះឲ្យតែធ្មេចភ្នែកភ្លាមនាងតែងតែឃើញរូបរាងស្រីតូចប្រឡាក់ឈាមពេញខ្លួនឈរប្រកាច់នៅមុខនាងជានិច្ចយប់មួយម៉ោងប្រហែលជា2រំលងអាធ្រាត្រខ្យល់បក់បោកខ្លាំងខុសពីធម្មតាធ្វើឲ្យភ្លើងចង្គៀងក្នុងបន្ទប់ច័ន្ទរលត់ភ្លឹបសីតុណ្ហភាពធ្លាក់ចុះត្រជាក់ស្រែបដល់ឆ្អឹងតុកតុកតុកសំឡេងគោះទ្វារបន្លឺឡើងយឺតនរណានឹងច័ន្ទសួរទាំងសំឡេងញ័រតត្រើតគ្មានសំឡេងឆ្លើយតបមានតែសំឡេងខ្សឹបតាមចន្លោះទ្វារចូលមកច័ន្ទខ្ញុំត្រជាក់ណាស់ទឹកដែលឯងឲ្យខ្ញុំផឹកវាឆេះក្តៅដល់ក្រពះខ្ញុំហេតុអីឯងសម្លាប់ខ្ញុំស្រាប់តែទ្វារបន្ទប់រំបើកឡើងដោយឯងទាំងគន្លឹះនៅជាប់ស្រមោលខ្មៅមួយបានលេចឡើងចេញជារូបរាងស្រីតូចមុខស្លេកាត់ឈាមភ្នែកទាំងពីរបើកថ្លុងមានឈាមស្រុបចុះមកតក់វិញ្ញាណតៃហោងនោះបានហុចដៃដ៏សស្លេកមកច្របាត់កច័ន្ទថប់ដង្ហើមស្រែកមិនចេញភ្នែកនាងលឹបលោតរាងកាយទន់ញាប់ញ័រដួតកូនសត្វត្រូវទឹកក្តៅនេះមិនមែនជាការយល់សប្តិទេវាជាកម្មពៀដែលកំពុងតាមទាបំណុលឈាមព្រឹកបន្ទាប់រតនាដែលមានទឹកមុខសោកសៅដើរកាត់មុខផ្ទះច័ន្ទស្រាប់ក៏ឮសំឡេងស្រែកលូឡានិងសំឡេងបោកប្រាវរប៉ាត់របាយចេញពីក្នុងផ្ទះដោយក្តីសង្ស័យគេក៏រុញទ្វារចូលទៅមើលស្រាប់តែឃើញច័ន្ទកំពុងអង្គុយក្តិចរាងកាយខ្លួនឯងសក់ក្បាលកន្ទ្រឿងទឹកមុខភ័យស្លន់ស្លោដួចមនុស្សឈួតចេញទៅស្រីតូចអញចេញទៅកុំសម្លាប់អញគឺគ្រូមកទេជាអ្នកឲ្យថ្នាំពុននោះមកអញគ្រាន់តែដាក់ក្នុងទឹកឲ្យអញផឹកទេច័ន្ទស្រែករវើរវាយទាំងមិនដឹងថារតនាកំពុងឈរស្ដាប់នាងឡើយរតនាឈរស្ងៀមថ្មឹងដូចរន្ទះបាំងកណ្ដាលថ្ងៃត្រង់គេស្ទុះទៅចាប់ស្មាច័ន្ទរងើខ្លាំងច័ន្ទឯងនិយាយអីឯងជាអ្នកសម្លាប់ស្រីតូចថ្នាំពុលអីច័ន្ទឃើញមុខរតនាក៏ស្ទុះទៅអោបជើងគេយំសុំអង្វររតនាជួយខ្ញុំខំខ្មោចស្រីតូចវាមកយកជីវិតខ្ញុំហើយខ្ញុំខុសហើយមកពីខ្ញុំស្រឡាញ់រតនាពេកទើបខ្ញុំទៅពឹងគ្រូម៉ៅនៅចុងភូមិឲ្យថ្នាំពុលអាគមមកដាក់ក្នុងទឹកឲ្យនាងផឹកជួយខ្ញុំផងរួចនាងក៏ចង្អុលទៅដបកែវពណ៌ខ្មៅតូចមួយដែលធ្លាក់នៅក្បែរជញ្ជាំងរតនាកម្មមាត់សង្កត់កំហឹងទឹកនេកហូរដោយក្តីឈឺចាប់បំផុតគេបានដាំកាយពិតហើយស្រីតូចមិនបានស្លាប់ដោយជំងឺទេស្លាប់ដោយសារអំពើខក្រៅនិងអំពើមុនអាគមខ្មៅរតនាចាប់យកដបកែវនោះរួចរត់ចេញពីផ្ទះច័ន្ទសម្ដៅទៅកាន់វត្តអារាមភ្លាមគេដឹងថាមានតែលោកគ្រូធំទេទើបអាចជួយដោះស្រាយរឿងនេះបាននៅពេលដែលរតនាទៅដល់វត្តហើយទូលរៀបរាប់ដំណើររឿងប្រាប់លោកគ្រូធំព្រះអង្គកំពុងគង់ថ្មិចព្រះនេកសមាធិនៅមុខព្រះពុទ្ធរូបព្រះអង្គបើកភ្នែកឡើងយឺតរួចមានថែរដីកាអាត្មាបានដឹងតាំងពីយប់មិញម្លេះមេឃងងឹតក្របដណ្ដប់ភូមិព្រលឹងតៃហោងមានគំនុំបូករួមនឹងថ្នាំពុលអាគមធ្វើឲ្យវិញ្ញាណនេះមានអំណាចសាហាវណាស់ពេលនេះវាកំពុងតែរកម្ចាស់ដើមដែលបង្កើតថ្នាំពុលនេះហើយរតនាតោះយើងប្រញាប់ទៅខ្ទមគ្រូម៉ៅជាបន្ទាត់បើមិនដូច្នោះទេភូមិនេះនឹងវិញេះមិនខានទេចំណែកឯខ្ទមជុំភូមិវិញគ្រូម៉ៅកំពុងតែអង្គុយបែកញើសពុនក្រំពោតក៏ឡាលក្បាលនឹងរបស់សត្វការៈបូជាផ្លូវងងឹតរបស់គេកំពុងតែញ័ររងើយធ្លាក់បែកខ្ចាត់ខ្ចាយ
គេដឹងខ្លួនច្បាស់ណាស់ថាថ្នាំពលអាគមដែលគេច្នៃឡើងបានធ្វើឲ្យវិញ្ញាណជនរងគ្រោះមានអំណាចខ្លាំងក្លាលើសពីការគ្រប់គ្រងរបស់គេអាត្មាជាអ្នកមានសិលឯងគ្រាន់តែជាខ្មោចតៃហោងហ៊ានមកតទល់នឹងអាត្មាផងគ្រូម៉ៅស្រែកកំហករួចបាចអង្គសីមានិងយកឈើច្រចាត់អាគមវាយទៅលើដីដើម្បីបញ្ចេញមុនអាគមខ្មៅភ្លាមនោះខ្យល់ព្យុះបានបក់បោកផ្ដួលទ្វារខ្ទមគ្រូម៉ៅវិញ្ញាណស្រីតូចបានអណ្ដែតចូលមកមុខមាត់ប្រែជាគួរឲ្យខ្លាចបំផុតសក់បាក់ជ្រងដៃទាំងពីរលូតវែងក្រញ៉ោមមុតស្រួយប្រែតនាងស្រែកដោយសំឡេងបន្លឺកងរំពឹងពួកឯងប្រើអាគមអាក្រក់បំផ្លាញជីវិតខ្ញុំពួកឯងត្រូវតែសងជីវិតមកខ្ញុំវិញមុនអាគមខ្មៅរបស់គ្រូម៉ៅមិនអាចទប់ទល់នឹងកំហឹងក្តៅកគុកនៃព្រលឹងតៃហោងបានឡើយអង្គសីមាប្រែជាខ្លោចខ្មៅឈើច្រចាត់អាគមប្រែកបែកជាពីរស្រីតូចហក់ចូលទៅច្របាច់កគ្រូម៉ៅលើកផុតពីដីគ្រូម៉ៅព្រឹបកាច់ត្រដោខ្យល់ឈាមហូរចេញពីមាត់ទទួលរងនូវអាការៈឈឺចាប់ដោយអ្វីដែលស្រីតូចធ្លាប់បានទទួលពីថ្នាំពុលរបស់គីដែរចំពេកនោះហើយលោកគ្រូធំនិងរតនាបានរត់មកដល់ឈប់សិនយោស្រីតូចសំឡេងដ៏មានអំណាចនិងពោពេញពយមេត្តាធម៌របស់លោកគ្រូធំបានបន្លឺឡើងព្រះអង្គចាប់ផ្ដើមសូត្រធម៌បាលីដោយប្រើអំណាចនៃមេត្តាធម៌និងពុទ្ធគុណបញ្ចេញជាពន្លឺពណ៌លឿងទុំគ្របសណ្ដាប់ពេញខ្ទមពន្លឺព្រះធម៌បានធ្វើឲ្យវិញ្ញាណស្រីតូចទម្លាក់គ្រូម៉ៅចុះទៅលើដីគ្រូម៉ៅដែលត្រូវរបួសធ្ងន់ដោយសារការវាយបកនៃមុនអាគមខ្មៅខ្លួនឯងត្រូវអាគមសងកន្ទប់បានដកដង្ហើមចុងក្រោយរាងកាយកន្ត្រាក់រួចស្លាប់យ៉ាងអណោចអាធំនៅកណ្ដាលកំណោអាសោចរបស់ខ្លួននេះហើយជាលទ្ធផលនៃអ្នកប្រើប្រាស់មុនអាគមខ្មៅបំផ្លាញអ្នកដទៃទីបំផុតអំពើនោះធ្លាក់មកលើខ្លួនឯងវិញលោកគ្រូធំបន្តសូត្រធម៌រំលត់ក្តីក្តៅក្រហាយរួចមានថេរដីកាយទៅកាន់វិញ្ញាណស្រីតូចដែលកំពុងឆោយំយមស្រីតូចអើយកម្មពៀបានបញ្ចប់ហើយជនដែលសាងបាបក៏បានទទួលកម្មរបស់គេហើយចូលញោមរំលត់កំហឹងនេះទៅគុំសាងកម្មវេរាឆ្លងជាតិបន្តទៀតអីលះបង់វាចោលតោះដើម្បីត្រឡប់ទៅកាន់សុគតិភាពវិញរតនាដើរចូលទៅជិតវិញ្ញាណតៃហោងទាំងទឹកណែកហូររហាមគេលែងមានការភ័យខ្លាចទៀតហើយមានតែសេចក្តីអាណិតនិងនឹករលឹកប៉ុណ្ណោះស្រីតូចខ្ញុំសុំទោសដែលខ្ញុំការពារអូនមិនបានទេអូនទៅឲ្យបានសុខណាបងនឹងធ្វើបុណ្យបញ្ជូនកុសលទៅឲ្យអូនរាល់ថ្ងៃកុំយកកំហឹងទាំងនេះទៅតាមខ្លួនអីបងស្រឡាញ់អូនជារៀងរហូតឮពាក្យសម្ដីរតនានិងរសាត់តាមពន្លឺព្រះធម៌របស់លោកគ្រូធំកំហឹងនៅក្នុងភ្នែករបស់វិញ្ញាណតៃហោងចាប់ផ្ដើមរលីបាត់បន្តិចម្ដងរូបរាងដ៏គួរឲ្យខ្លាចប្រឡាក់ដោយឈាមបានប្រែប្រួលសន្សឹមត្រឡប់មកជានារីដ៏ស្រស់ស្អាតស្លូតបូតក្នុងសម្លៀកបំពាក់ពណ៌សស្អាតបាត់វិញនាងញញឹមទាំងទឹកណែកសម្លឹងមកកាន់រតនាជាលើកចុងក្រោយជាស្មាមញញឹមលាគ្នាដ៏បរិសុទ្ធនាងលើកដៃសំពះថ្វាយបង្គំលោកគ្រូធំរួចរាងកាយរបស់នាងក៏ប្រែជាពន្លឺភ្លឺផ្លែតអណ្ដែតហោះឡើងទៅលើវេហារលីបាត់ស្រមោលទៅកណ្ដាលពន្លឺចន្ទ្រាព្រលឹងតៃហោងបានស្ងប់សុខហើយទៅចាប់ជាតិជាថ្មីហើយព្រឹកឡើងអ្នកភូមិបានរាយការណ៍ប្រាប់មេឃុំនិងប៉ូលីសច័ន្ទដែលឈួតវង្វេងបាត់បោស្មារតីទាំងស្រុងដោយសារភាពភ័យខ្លាចត្រូវបានសមត្ថកិច្ចយកទៅឃាត់ទល់និងបញ្ជូនទៅព្យាបាលនៅពេទ្យឈួតជាការទទួលទោសពេញមួយជីវិតចំពោះអំពើដ៏លោភលន់និងសាហាវខុសក្រៅរបស់នាងចំណែកឯខ្ទមរបស់គ្រូម៉ៅត្រូវបានអ្នកភូមិរុះរើនិងដុតបំផ្លាញចោលទាំងស្រុងមិនឲ្យមានស្លាកស្មានមុនអាគមខ្មៅតទៅទៀតឡើយភូមិបន្ទាយស្រីបានរកឃើញភាពស្ងប់សុខរបស់ខ្លួនឡើងវិញរតនាទោះបីជាបាត់បង់មនុស្សជាទីស្រឡាញ់តែគេបានយកការឈឺចាប់នេះមកកសាងជាអំពើល្អតែងតែជួយយកអាសាអ្នកភូមិនិងធ្វើបុណ្យដាក់ទានជានិច្ចដើម្បីបន្តកសាងកុសលឲ្យស្រីតូចសាច់រឿងព្រលឹងតៃហោងនិងថ្នាំពុលអាគមបានត្រូវបានបញ្ចប់ជាស្ថាពរសាច់រឿងនេះបានបន្សល់ទុកនូវគតិអប់រំយ៉ាងច្បាស់ថាកម្មផលមានពិតអ្នកសាងអំពើអាក្រក់
ប្រាមុនអាគមឬក្តីច្រណែនឈ្នានីបំផ្លាញណាត់ដតីទីបំផុតជៀសមិនផុតពីរងនៅវិនាសកម្មដោយខ្លួនឯងឡើយមានតែមេត្តាធម៌និងការអហោសិកម្មទេទើបអាចរំលត់ភ្លើងគំនុំបាន